កន្លងមកឧស្សាហកម្មថ្នាំជក់មួយចំនួនបានធ្វើទីផ្សាររបស់ខ្លួនក្រោមរូបភាពមួយចំនួនដូចជាការវេចខ្ចប់ផលិតផលឲ្យមានភាពទាក់ទាញជាងមុនការផ្សាយផលិតផលនៅកន្លែងដែលមានកុមារទៅញឹកញាប់និងការផ្សាយពាណិជ្ជកម្មក្នុងសកម្មភាពទំនួលខុសត្រូវសង្គមជាដើមក្នុងឱកាសទិវាថ្នាំជក់ថ្ងៃទី31ឧសភាឆ្នាំ2024កន្លងទៅដើម្បីអំពាវនាវដល់ប្រទេសនីមួយៗក្នុងការចូលរួមការពារកុមារពីការបំផ្លាញដោយថ្នាំជក់អង្គការសុខភាពពិភពលោកអំពាវនាវឲ្យប្រទេសនានាជាច្រើនការពារកុមារពីការបំផ្លាញដោយឧស្សាហកម្មមួយនេះកន្លងមកឧស្សាហកម្មថ្នាំជក់មួយចំនួនបានធ្វើការទីផ្សាររបស់ខ្លួនក្រោមរូបភាពមួយចំនួនដូចជាការវេចខ្ចប់ផលិតផលឲ្យមានភាពទាក់ទាញជាងមុនការផ្សាយលក់ផលិតផលនៅកន្លែងដែលមានកុមារទៅញឹកញាប់ជាពិសេសសាលារៀនការជ្រៀតជ្រែកក្នុងការបង្កើតនគរនយោបាយនិងការផ្សព្វផ្សាយផលិតផលពាណិជ្ជកម្មក្នុងសកម្មភាពទំនួលខុសត្រូវសង្គមតាមការបញ្ជាក់ពីសម្ព័ន្ធត្រួតពិនិត្យថ្នាំជក់អាស៊ីអាគ្នេយ៍ដែលបង្ហាញថាកុមារនិងយុវជនងាយនឹងទទួលរងផលប៉ះពាល់ដំណើរមកពីការឃោសនាផ្សព្វផ្សាយនៅពាណិជ្ជកម្មថ្នាំជក់ដែលធ្វើឲ្យពួកគេមានអាកប្បកិរិយាទោទន់ទៅនឹងបរិយាកាសច្រើនផ្ទុយទៅវិញការប្រើប្រាស់ថ្នាំជក់ដែលមានជាតិនីកូទីនអាចបង្កើតឲ្យមានផលប៉ះពាល់សុខភាពដូចជាបញ្ហាផ្លូវដង្ហើមបញ្ហាសុខភាពធ្ងន់ធ្វើឲ្យខួរក្បាលរបស់ក្មេងៗតែកំពុងអភិវឌ្ឍងាយនឹងទទួលរងការបំផ្លាញដោយជាតិនីកូទីនក្នុងរយៈពេលវែងនិងវិវត្តទៅញៀនពេញមួយជីវិតដើម្បីធានាថាការពីការការពារកុមារពីការបំផ្លាញដោយថ្នាំជក់រដ្ឋាភិបាលគួរអនុវត្តតាមអនុសញ្ញារបស់អង្គការសុខភាពពិភពលោកស្ដីពីការគ្រប់គ្រងថ្នាំជក់រួមមានការបង្កើតតិយុត្តយន្តការច្បាស់លាស់ដើម្បីបង្ការការជ្រៀតជ្រែករបស់ឧស្សាហកម្មថ្នាំជក់ក្នុងការបង្កើតនៃការអនុវត្តគោលនយោបាយពាក់ព័ន្ធទៅនឹងថ្នាំជក់តាមរយៈការចាប់ដៃគូនិងឧបត្ថម្ភផ្សេងៗដោយខ្ញុំបាទសុផានិត OVA ខ្មែរសំឡេងនៃសេចក្តីពិត